ជាមិនបានទៅផ្ទាល់ក៏មានអារម្មណ៍ថារំភើបដែរបងប្អូននៅពេលដែលបានឃើញទស្សនវិជ្ជាថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តដែលបានបងប្អូនជាតិនិងអន្តរជាតិគាត់បង្ហោះនៅលើបណ្ដាញសង្គមណាហើយបើតាមមន្ទីរព័ត៌មានខេត្តសៀមរាបនឹងបានឲ្យដឹងថាព្រឹត្តិការណ៍សមរាត្រីសម្រាប់ថ្ងៃទី1នឹងឃើញថាតាក់ទាញទេសចរទាំងជាតិនិងអន្តរជាតិទៅទស្សនានឹងរហូតដល់ជាង 20,000 នាក់និយាយទៅព្រឹត្តិការណ៍ថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តឬហៅថាសមរាត្រីនឹងកើតឡើងចំនួន2 ដងជារៀងរាល់ឆ្នាំបងប្អូនគឺសមរាត្រីរដូវប្រាំងកើតឡើងនៅចន្លោះថ្ងៃទី21ខែមិនិនានិងសមរាត្រីរដូវវស្សាកើតឡើងនៅថ្ងៃទី22ខែកញ្ញាសម្រាប់ថ្ងៃទី21ខែមិនិនានេះជាសមរាត្រីរដូវប្រាំងហើយនៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី23ខែមិនិនាដែលចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង6:30 នាទីព្រឹកហើយនិយាយមែនសង្ឃឹមថាឆ្នាំណាមួយនឹងបានទៅទស្សនាផ្ទាល់ព្រោះថាឃើញទស្សនវិជ្ជានេះគឺមានអារម្មណ៍ថាអស្ចារ្យមែនទែនបងប្អូន